រដ្ឋមន្ត្រីប្រធានខេត្តកម្ពុជាឲ្យដឹងបឋមថាភ្លើងឆេះភ្នំបូកគោប៉ះពាល់ពី30ទៅ50ហិកតាគណៈដើមហេតុគឺដោយសារមនុស្សដុតព្រមទូទស្សនកិច្ចជនជាមិត្តក្រោយកើតមានអគីភ័យឆេះរីដាលព្រៃភ្នំក្នុងឧឈានជាតិព្រះមូនីវងបូកគោ រដ្ឋមន្ត្រីប្រធានខេត្តកម្ពុជានៅព្រឹកថ្ងៃទី18ខែមីនាឆ្នាំ2024បញ្ជាក់ប្រាប់អង្គភាពសារព័ត៌មាន SBM News តាមរយៈទូរសាព្ទថាជាការប៉ាន់ស្មានបឋមគឺបានប៉ះពាល់ផ្ទៃដីប្រមាណ30ទៅ50ហិកតាមិនតែប៉ុណ្ណោះមន្ត្រីថែមទាំងកំណត់បានថាករណីនេះបង្កឡើងដោយមនុស្សជាអ្នកដុតហើយរីដាលបន្តគ្នា លោកអេងប៉ូឡូប្រធានមន្ត្រីប្រធានខេត្តកម្ពុជាបញ្ជាក់ថាព្រឹកនេះយើងបានឡើងត្រូនមើលបន្តែជាការប៉ាន់ស្មានខាងក្រមការងារគិតថាប្រហែលជាចន្លោះ30ទៅ50ហិកតាបន្តែតួលេខនេះខ្ញុំមិនតន់ហ៊ានថាវាត្រូវឬយ៉ាងណានោះទេដោយក្រមការងារយើងព្រឹកនេះហោះត្រូនហើយយើងនឹងពិនិត្យមើលជាក់ស្ដែងថាតើវាខូចខាតអស់ប៉ុន្មានហិកតាលោកបានຖາມថាភ្លើងឆេះប្រៃរាដានេះគឺដោយកត្តាមនុស្សហើយមន្ត្រីបាននឹងកំពុងធ្វើកិច្ចការ ងារបន្ថែមពាក់ព័ន្ធជាមួយផ្លូវច្បាប់ថាតើអ្នកដុតនោះមានចេតនាឬដោយអចេតនាលោកអេងប៉ូលលោកបញ្ជាក់ពាក់ព័ន្ធជាមួយកិច្ចការងារនេះយើងបានសិក្សាទៅឃើញច្បាស់ហើយគឺកាត់ឡើងដោយកត្តាសកម្មភាពរបស់មនុស្សដោយសារតែគាត់ប្រមូលសម្អាតនៅក្នុងដីរបស់គាត់ហើយដុតទៅក៏ខុសលធ្វើឲ្យរីកឆេះនឹងឯង ចំណំជាមួយនឹងការបញ្ជាពីក្រុមខូចខាត់បាធំប្រធានមន្ត្រីប្រធានរုပ်នេះក៏ប្រាប់ពីវត្តនិភាពក្នុងការពន្លត់ផងដែរដោយលោកកិត្តបោកដលព្រឹកថ្ងៃទី18នេះភ្លឹងបានរលត់ហើយក៏ប៉ុន្តែនៅសល់រងើកមួយចំនួនជាហេតុនៅពេលដែលមានខ្ចូលបកបាស់អាចនឹងឆេះវិញជាក់ស្ដែងការពីររុសៀលថ្ងៃទី17ខែមីនាម្សិលមិញក៏មានការឆេះឡើងវិញផងដែរប៉ុន្តែលោកថាការឆេះឡើងវិញនេះគឺពុំចោតជាបញ្ហានោះទេគណៈមន្ត្រីប្រធានប្រជាការពីភូមិ នឹងប្រជាប្រដ្ឋនៅក្នុងតបណ្ណរួមគ្នាចំវិពលុតលោកអេងប៉ូឡូនិយាយថាតាមពិតទៅវាដូចជារលត់ហើយប៉ុន្តែជាធម្មតាវានឹងមានរង្ើកភ្លើងដែលឆេះនៅនឹងដើមឈើដូចជាឈើធំធំឬគល់ឈើដូចនេះនៅពេលដែលមេឃក្តៅឬមានខ្យល់អាចឆេះឡើងវិញជាពិសេសពេលរុស il អាចមានឆេះដោយសាររង្ើកភ្លើងត្រូវខ្យល់ប៉ុន្តែវាមិនទ្រង់ទ្រីធំអីទីទេដោយសារតែវាឆេះស្បូវនិងអន្សង កាលពីរសៀលថ្ងៃសៅរ៍កន្លងទៅអស់ជាច្រើនហើយនេះជាការបញ្ជាក់បន្ទាមរបស់ប្រធានមន្ត្រីប្រធានខេត្តកំពត សុំជៀបថាក្រៅពីបັດតពុទ្ធធម្មជាតិដែលអាចបង្កឲ្យមានភ្លើងឆេះព្រៃប្រការដែលគួរឲ្យប្រយុទ្ធបរមបំផុតនោះគឺភ្លើងឆេះព្រៃដែលបង្កឡើងដោយសារសកម្មភាពរបស់មនុស្សផ្ទាល់កត្តាចម្បងដែលបង្កឲ្យមានភ្លើងឆេះព្រៃញឹកញាប់បំផុតនេះគឺនៅកម្រិតប្រាំងដោយជិការកັບឆ្ការដុតរៀនព្រៃដើម្បីដាំដំណាំកសិកម្មផ្សេងៗការធ្វើកសិកម្មពាណិជ្ជការទន្ទ្រានដីព្រៃដើម្បីតាំងលំនៅឋានខុសច្បាប់ការទន្ទ្រានកាន់កាប់ដីរដ្ឋខុសច្បាប់ ការដុតព្រៃដើម្បីចាប់ស្បាត់ការបន្សល់ភ្លើងនៅក្នុងព្រៃដោយការធ្វើប្រហេះរបស់មនុស្សក្នុងករណីជនណាដែលបានប្រព្រឹត្តឬបង្កឲ្យមានភ្លើងឆេះព្រៃឬព្រៃលិចទឹកដោយចេតនាត្រូវផ្តន្ទាទោសក្រមបណ្ឌលមឺព្រៃឈើឋានៈទី1ឬបណ្ឌលមឺជលផលឋានៈទី1ដែលត្រូវជាប់ពន្ធនាគារពី5ទៅ10ឆ្នាំឬពី3ឆ្នាំទៅ5ឆ្នាំដោយឡែកតាមមាត្រា62នៃច្បាប់ស្តីពីដបនការពីធម្មជាតិបានចែងថា កបង្កឲ្យមានភ្លើងឆេះព្រៃដោយចេតនាជាបົດល្មើសធនធានធម្មជាតិធ្នាក់ទី4ដែលត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី5ទៅដល់10ឆ្នាំនិង phạt ពិន័យជាប្រាក់15លានរៀលដល់150លានរៀលនេះបាទតាមសេចក្តីជូនដំណឹងរបស់ក្រសួងបរិស្ថាននិងក្រសួងកសិកម្មកម្ពុជាកាលពីថ្ងៃទី12ខែមករាឆ្នាំ2024 គរប្លឹកថាកាលពីរសៀលថ្ងៃទី16ខែមីនាឆ្នាំ2024ភ្លើងបានឆេះផ្ទៃភូមិចំណិចទឹកចិញនីយមការស្ថិតនៅក្នុងឧចិនជាតិព្រះមូនីវងបកូនៅភូមិអូតូចសង្កាត់អណ្ដូងខ្មែរក្រុងកំពតខេត្តកំពតអញ្ញាធោអាអាងថាទីតាំងនោះមានស្ថានភាពស្បើនិងអនសងច្រានហើយមានចំណោតចោតខ្លាំងគ្មានផ្លូវរົດយន្តអគិភ័យចូលបាន ជាហេតុធ្វើឲ្យអាញាធទោពិបាកក្នុងការពលុតប៉ុន្តែកំពុងជំនាញនៅតែបន្តតាមដាននឹងជាយមពលុតតាមស្ថានភាពភូមិសាស្ត្រជាក់ស្តែងហើយបានរលត់ស្ទើរតែទាំងស្រុងកាលពីថ្ងៃទី17ខែមីនាអាញាធទោក៏បានអះអាងដែរថាការឆេះនោះពុំបណ្តាលឲ្យបាក់ពលលំនៅឋានប្រជាពលរដ្ឋស្របច្បាប់ទេគឺខូចខាតតែផុលដំណាំដែលប្រជាពលរដ្ឋលូចដាំតត្រៀនក្នុងដីឧឈិនជាតិព្រះមេនីវងបូកគោតែប៉ុណ្ណោះ